បាទខ្ញុំបាទសូមគោរពជំរាបសួរដល់លោកលោកស្រីលោកគ្រូអ្នកគ្រូព្រមទាំងបងប្អូនសសានុសិស្សជាទីមេត្រីខ្ញុំបាទហឺកំហងគឺជាគ្រូបង្រៀនឯកទេសជីវវិទ្យាមកពីវិទ្យាល័យព្រៃភ្នៅនៃខេត្តព្រៃវែងថ្ងៃនេះខ្ញុំបាទមានប្រធានបាតមួយអំពីការសង្កេតសារៀងអូមឡោកនៃថ្នាក់បក្សីនិងថ្នាក់កសតដែលដកស្រង់ចេញពីសៀវភៅសិក្សាគោល ជីវៈអបជាធ្នាក់ទី12ត្រង់ជំពូកទី6មេរៀនទី2ផ្ោះតាំងនៃការវិវត្តនៅក្នុងប្រធានបទនៃការពិសោធន៍នេះយើងមានវត្ថុបំណងមួយចំនួនដោយខាងក្រោមទី1សង្កេតលក្ខណៈសម្គាល់សរិរៀងអូមលោកនៃធ្នាក់បក្ស័យនិងឋានិកស័តតាមរយៈការពិសោធន៍ទី2ប្រៀបធៀប សារៃរៀងអមលោកនៃធ្នាក់បសិ័យនិងឋានក្សត្រនឹងទី3បណ្ដោះស្មារតីសោះឲ្យចេះសង្កេតប្រៀបធៀបវត្ថុឬភាវៈរស់នៅក្នុង majithana នោះនៅបានព្រមត្រូវបាទប៉ុន្តែមុននឹងយើងចាប់ផ្ដើមដល់ដំណើរការនៃការសង្កេតសារៃរៀងអមលោករបស់ធ្នាក់បសិ័យនិងឋានក្សត្រលោកគ្រូសូមធ្វើការរំលឹកមេរៀនជាមួយមុនសិន បាទដូចដែលបងប្អូនទាំងអស់គ្នាបានសិក្សារួចមហើយថានៅដំណាក់កាលដំបូងនៃការលុះលាស់អំប្រិយងរបស់សัตว์ឆ្អឹងកងក្នុងដំណាក់កាលទី5គឺគេឃើញមានភាពដូចគ្នាគឺមានរូបរាងដូចគ្នាដូចជាកន្ទុយពងរាងអវយវៈហើយនឹងរងវះស្រកៃនៅសងខាងដើមក។ដូច្នេះសัตว์ឆ្អឹងកងទាំងអស់មានរូបកុំដូចគ្នា។ គឺមានស៊ីមេទ្រីពីរខាងឆ្អឹងខ្នងគូក្បាលលលាក្បាលគូឆ្អឹងខ្នងនិងអវយវៈបតាឆ្អឹងដៃមនុស្សនិងឆ្អឹងស្លាបមានគឺជាសរីរាងដោយម្ដេចនឹងគ្នាពីព្រោះអវ័យដោយម្ដេចដែលហៅថាសរីរាងអូមលោក ដូច្នេះដើម្បីឆ្លើយតបទៅនឹងសំណួរនេះគឺលោកគ្រូសូមនំបងប្អូនអោកគ្នាចូលទៅសិក្សានៅក្នុងសាមេរៀនថ្មីសអរៃរៀងអូម៉ូឡូគឺជាសអរៃរៀងទាំង lain ណាដែលមាននីតិខុសគ្នាប៉ុន្តែមានរုပ်គុំនៅក្នុងប្លង់តែមួយដូច្នេះវាមានប្រភពតែមួយនៅក្នុងដំណាក់កាលអំព្រីយ៉ង ដៃមនុស្សស្លាប់អសីប្រុយត្រីដូファンនិងជើងមុខសัตว์គូមានរូបរាងនិងនេតិខុសគ្នាឆ្ងាយណាស់ប៉ុន្តែវាផ្គុំឡើងដោយផ្នែកដូចគ្នាដែលស្ថិតនៅក្នុងផ្លង់គម្រោងតែមួយឆ្អឹងដើមដៃឆ្អឹងតូចកំភួនដៃឆ្អឹងធំកំភួនដៃឆ្អឹងប្រអប់ដៃ នឹងឆ្អឹងមរៀមបាទឥឡូវលោកគ្រូនឹងណំបបោនដល់គ្នាចូលទៅធ្វើការពិសោធន៍ដើម្បីសង្កេតស្រ័យរៀងអូមលោកនៃធ្នាក់ប աս ័យហើយនឹងធ្នាក់រសាត់ប៉ុន្តែមុននឹងចូលដល់ដំណើរការនៃការពិសោធន៍នេះលោកគ្រូសូមណែនាំសំរិយសំខាន់ខ្លាន់ដែលត្រូវប្រើនៅក្នុងដំណើរការនៃការសង្កេតនេះនោះមានបាទទី1គឺរូបកុំ គ្រោងឆ្អឹងសពដមិត្តរបស់មនុស្សដែលយើងយកតម្រងគ្រោងឆ្អឹងដីដៃមនុស្សនេះយកមកធ្វើការសង្កេតដើម្បីធៀបទៅជាមួយនឹងឆ្អឹងស្លាប់មួនឆ្អឹងទី2គឺស្លាប់មួនដែលស្លាប់មួននេះគឺយើងយកវាមកប្រប្រើសម្រាប់ធ្វើការវះកាត់ពិនិត្យមើលគ្រោងឆ្អឹងដើម្បីធៀបទៅជាមួយនឹងគ្រោងឆ្អឹងនៃដៃរបស់មនុស្សបាទបន្តមួយទៀតនោះគឺយើងត្រូវការកំបត់ យើងអាចប្រើកំបិតធំឬយើងអាចប្រើកំបិតវះកាត់នេះសម្រាប់ធ្វើការវះកាត់ពន្លើយយកសាច់យកស្បែកយកភ្នៃផ្សេងៗចេញដើម្បីទុកនៅតែឆ្អឹងសម្រាប់ធ្វើការពិនិត្យហើយយើងក៏ត្រូវការដង្គៀបដើម្បីធ្វើការចាប់គៀបទាញសាច់ទាញស្បែកនៃស្លាប់បសុីនេះសម្រាប់វះកាត់ពន្លើយ យកខ្វាច់យកផ្នែកផ្សេងផ្សេងចេញដើម្បីទុកទៅឆ្អឹងហើយយើងមានកន្ត្រៃសម្រាប់កាត់បាទយើងមានកន្ត្រៃសម្រាប់កាត់សាច់កំប្រេសករណីដែលវាមានប្រឡាក់ឈាមគឺយើងអាចប្រើកំប្រេសសម្រាប់ធ្វើការជូតប្តិតឈាមចេញហើយយើងមានថាសបាទថាសមួយនេះគឺយើងប្រើសម្រាប់ដាក់ស្លាប់ឫស័យហើយនឹងថាសមួយនេះផ្ទុកនៅសំរៈ សម្រាប់ប្រើក្នុងការវិកាត់យើងក៏ត្រូវការជ្រុញបាទជ្រុញហើយយើងមានក្រដាស់សម្រាប់ប្រើក្នុងការជូតសម្អាតសម្ភារៈមុនពេលដែលយើងធ្វើការប្រើប្រាស់ហើយនឹងចុងក្រោយគឺយើងមានម៉ាស់សម្រាប់ពាក់ការពារអាចក្លិននឹងការពារការខ្ទាតប្រឡាក់មកលឿមុខរបស់យើងអញ្ចឹងយើងត្រូវការពាក់ម៉ាស់ដើម្បីការពារ ប <laughs> bon ាទហើយមួយទៀតនោះក៏យើងមិនត្រូវភ្លេចផងដែរគឺស្រោមដៃបាទគឺយើងត្រូវការពាក់ដោយសារលោកគ្រូបានពាក់ស្រោមដៃតាំងពីដើមមកហើយណាអញ្ចឹងយើងត្រូវការពាក់ស្រោមដៃសម្រាប់ការពៀពួកយើងធ្វើការវាវាកាត់បាទឥឡូវនេះយើងចាប់ដើមចូលដល់ដំណើការពិសោធន៍បាទជាដំបូងគឺយើងអឺចាប់យកអឺបាទឆ្អឹងរបស់បសៃបាទមួយមកយកវាមកដាក់នៅលើជ្រុញ ហើយបន្ទាប ka... uh, ់មកយើងអាចប្រើកំបិតធំក៏បានដែរអីទេយើងចាប់ដើមធ្វើការពន្លឿយបាទវាពន្លឿយយកអឺសាច់យកស្បែកនេះចេញមកជាងយើងអាចចំណាយពីទៅតែដើម្បីធ្វើការវាកាត់ ហើយយើងទុកសាច់នេះម្ដុំទៅអញ្ចឹងខ្ញុំប្រើកំបុតធំនេះដើម្បីវាងាយស្រួលហើយអាចនឹងវាកាត់បានស្រាលអញ្ចឹងយើងមើលបាត់វាទៅដាច់បាត់ឆ្អឹង ក៏ជឿអាចប្រើនេះដើម្បីគៀបត្រាច់ទៅក៏បានណាស់អត់អីទេ បាទកន្លែងនេះយើងអាចវះដោយប្រយ័ត្នតិចណាដេសាតែឆ្អឹងនៅទីនេះវាជ័យយើងវះទៅវាអាចដាច់ឆ្អឹងនឹងបាត់អញ្ចឹងយើងអត់អីមើល ចុះឥឡូវណាយើងអាចប្រើក្ត្រៃបានក៏យើងប្រើក្ត្រៃកាត់ទៅឬជាយើងកាត់សរសៃ កន្លែងនេះយីមានសាច់ដុំនៅចន្លោះឆ្អឹងនេះនៅសារទៅនេះវាមានឆ្អឹងពីរនៅជាប់គ្នាចឹងយើងអាចប្រើកន្ត្រៃលូកាត់យកសាច់នឹងចេញមក ឥឡូវយើងធ្វើការវះបានហើយអញ្ចឹងយើងសុំធ្វើការពិនិត្យមើលតើតោងនឹងតម្រុងរုပ်គុំនៃឆ្អឹងរបស់ស្លាបបាក់សៃតើតើយើងឃើញមានផ្នែកសំខាន់ៗអីខ្លះមិនណាមានផ្នែកអីខ្លះអញ្ចឹងតាម ក្រោយពេលដែលយើងវះកាត់ហើយនេះយើងឃើញថាឆ្អឹងស្លាបបបស្័យបាទទីមួយយើងឃើញមានឆ្អឹងគោលស្លាបបាទណាហើយវារៀងធំជាងគេហើយខ្នាតกระดาษสลาบនេះយើងឃើញឆ្អឹងกระดาษสลาบគឺយើងឃើញមានឆ្អឹងចំនួនដល់ទី2ហើយបន្តមកទៀតគឺជាឆ្អឹងចុងสลาบបាទណាឆ្អឹងចុងสลาบដែលយើងឃើញមានឆ្អឹងនេះបាទឥឡូវបន្តទៅយើងធ្វើការ សង្កេតពីផលិតមើលគ្រោងឆ្អឹងនៃស្លាបបាក់សៃរួចហើយយើងមកពិនិត្យមើលគ្រោងឆ្អឹងនៅដៃរបស់មនុស្សវិញម្ដងគឺតាមរយៈគ្រោងឆ្អឹងសពនិមិត្តបាទអញ្ចឹងនិយាយមើលថាតើយើងឃើញមានអីខ្លះបាទយើងឃើញមានអីខ្លះគឺឆ្អឹងដំបងគៀននេះបាទដែលភ្ជាប់មកពីស្មានេះគឺយើងហៅវាថាជាឆ្អឹងដើមដៃបាទនេះយើងហៅថាឆ្អឹងដើមដៃបាទបន្តពីឆ្អឹងដើមដៃមក យើងឃើញមានឆ្អឹងចំនួន2បាទចំនួន2នៅភ្ជាប់គ្នានេះអឺមួយនេះយើងឲ្យឈ្មោះថាឆ្អឹងធំកំភួនដៃហើយរីឯតូចមួយនេះយើងឲ្យឈ្មោះថាឆ្អឹងតូចកំភួនដៃបន្ទាប់ពីនឹងមកយើងឃើញមានឆ្អឹងប្រអប់ដៃណាមានឆ្អឹងកដៃហើយនឹងមានឆ្អឹងមរៀមដៃអញ្ចឹងយើងចាប់ដើមធ្វើការធៀបគ្នាមើលរវាងឆ្អឹងរបស់មនុស្សបាទគឺដៃរបស់មនុស្ស ហើយនឹងឆ្អឹងស្លាបបសុីតើតើវាមានរូបរៀងរូបគុំដូចគ្នាក្លាយណាស់ខ្លះបាទអញ្ចឹងយើងធៀបទាំងអស់គ្នាមើលយើងឃើញថាអឺឆ្អឹងស្លាបបសុីហើយនឹងដៃមនុស្សគឺវាចាប់ដើមពីកន្លែងនេះដូចគ្នាដែលយើងឲ្យថាវាជាឆ្អឹងដើមដៃហ្នឹងណាជាឆ្អឹងដើមដៃបន្ទាប់មកគឺមានឆ្អឹងពីរនេះដូចគ្នា បាទវាគឺជាឆ្អឹងក compun ដៃដែលមានឆ្អឹងធំ compun ដៃហើយនិងឆ្អឹងតូច compun ដៃហើយបតប់ពីនេះគឺជាឆ្អឹងប្រអប់ដៃហើយនិងមានមរៀមបាទអញ្ចឹងរូបគំនៃដៃមនុស្សហើយនឹងឆ្អឹងដៃមនុស្សហើយនឹងឆ្អឹងស្លាប់បរសៃគឺវាមានឆ្អឹងដើមដៃបាទមានឆ្អឹងធំ compun ដៃឆ្អឹងតូច compoun ដៃមានឆ្អឹងប្រອບដៃហើយនិងមានឆ្អឹងមรียมដៃបាទដូច្នេះក្រោយពីការពិសោធន៍សង្កេតប្រៀបធៀបរវាងដៃឆ្អឹងដៃមនុស្សហើយនិងឆ្អឹងស្លាបម្នងគឺយើងអាចសន្នានបានថាឆ្អឹងស្លាបម្នងហើយនិងឆ្អឹងដៃមនុស្សគឺជាសារៃរាងអូមឡោកនឹងគ្នាបាទអញ្ចឹងការពិសោធន៍របស់លោកគ្រូបានបញ្ចប់បាទជីចុងក្រោយលោកគ្រូសូម ក្រុមអរគុណដល់លោកគ្រូអ្នកគ្រូនិងអរគុណបងប្អូនសិស្សានុសិស្សទាំងអស់ដែលបានទស្សនាវីដេអូពីសោតរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់សូមក្រុមអរគុណសូមអរគុណនិងសូមជម្រាបលា